រឿងសត្វប្រើសណានេះទានពីសត្វប្រើសប្រើសហ្នឹងវាស្រឡាញ់នៅស្នែងរបស់វាអាកលែងជាពីមរបស់វាខ្លាំងណាគឺថាវាថែរសារវាស្រឡាញ់ប៉ុន្តែវាអត់ចេះស្រឡាញ់ជើងរបស់វាណាព្រោះតែប្រឹងរសារតែស្នែងរបស់វាតែប៉ុណ្ណឹងដល់ពេលថ្ងៃមួយព្រាមដេញបាញ់ទៅរត់ជើងរបស់វាហ្នឹងគឺថារត់រួចខ្លួនចាក់អំពីព្រាមហ្នឹងទៅប៉ុន្តែអត់ឃើញគុណសម្បត្តិរបស់ជើងទេបែរជានៅតែស្រឡាញ់នៅស្នែងរបស់វាហ្នឹងដល់ពេលក្រោយមកទៀតហ្នឹងក្រោយមកទៀតព្រាមហ្នឹងបានដេញបាញ់ទៀតដេញបាញ់ទៀតហ្នឹងគឺថាអាស្នែងដែលជាទីស្រឡាញ់ដែលជាទីពេញចិត្តហ្នឹងវាទៅជាប់នឹងប្រគៀបឈើអញ្ចឹងព្រាមហ្នឹងក៏បាញ់បានសម្លាប់បានតាមចិត្តទៅអានេះយើងយកមកព្រៀបពិចារណាយ៉ាងម៉េចរឿងនេះគឺថាយើងគួរតែអរគុណនៅសេចក្តីខ្វះខាតខ្លះសម្រាប់យើងជួនកាលយើងនឹកឃើញហ្នឹងខ្ញុំជាអ្នកក្រខ្ញុំជាអ្នកខ្សត់ខ្ញុំជាអ្នកអត់ទីពឹងហើយយើងនឹងគឺថាមិនចេះព្រមលមមនៅអ្វីដែលខ្លួនមានទេគឺថាខ្លួនឯងអត់រហូតហើយអត់ចេះស្រឡាញ់នៅអ្វីដែលមានទេអីណាបែរជាប្រឹងត្អូញប៉ុន្តែតាមការពិតអាការដែលខ្វះខាតនឹងឯងអាចជួយយើងឲ្យជោគជ័យអាចជួយយើងនឹងឲ្យដឹងថាខ្ញុំនឹងលំបាកបានប្រឹងប្រែងឃើញទេអញ្ចឹងបានថាយើងត្រូវគិតពិចារណាដែរគឺថាកុំឲ្យចេះតែស្រឡាញ់នៅអ្វីដែលគិតថាជាការដែលយើងឃើញខ្ពស់ទៅហើយចេះតែប្រឹងរសារប៉ុន្តែអត់ឃើញគុណសម្បត្តិអ្វីដែលខ្លួនឯងមាននៅខាងក្រោមហ្នឹងប្រឹងរត់ប្រឹងដើរដូចជាសត្វនិងប្រើសហ្នឹងគឺថាមានជើងគឺថាគុណសម្បត្តិរបស់ជើងខ្លាំងប៉ុន្តែអត់ឃើញគុណសម្បត្តិរបស់ជើងទេបែរទៅឃើញគុណសម្បត្តិរបស់ស្នែងទៅវិញអញ្ចឹងស្លាប់ដោយសារស្នែងយ៉ាងណាមិញមនុស្សយើងក៏អញ្ចឹងដែរអ្នកខ្លះណាស់មានក៏ដោយញាតិញោមពុទ្ធបរិស័ទវាអាចคลายខ្លួនមកជាក្រវិញដោយសារតែមនុស្សហ្នឹងវាភ្លេចខ្លួននឹងអាងដល់ថាខ្លួនឯងមុនហ្នឹងបានមុនហ្នឹងជាអ្នកខ្វះខាតហើយដល់ពេលរយូរយូរទៅវាមានអញ្ចឹងទៅវាគិតតែពីស្រឡាញ់នៅអ្វីអ្វីដែលវាមានគ្រប់បែបយ៉ាងទៅវាភ្លេចអ្វីដែលគេជួយឬអ្វីដែលវាមាននៅក្នុងបច្ចុប្បន្នហ្នឹងវាភ្លេចអស់អញ្ចឹងទៅដល់នឹងភ្លេចខ្លួនទីបំផុតទៅគឺថាមនុស្សហ្នឹងលែងគិតខ្វល់ខ្វាយពីអ្វីទាំងអស់ហើយអាងតែស្រវឹងអញ្ចឹងទៅទីបំផុតធ្លាក់មកវិញអាហ្នឹងដោយសារតែនឹងគិតតែពីស្រឡាញ់នៅអ្វីដែលខ្លួនឯងថាបានថ្មីថ្មីឬក៏ថាអ្នកដតីអីថ្មីថ្មីចឹងទៅគឺថាជាទីពេញចិត្តហើយតែយើងអត់មើលគុណសម្បត្តិអ្នកនៅខាងក្រោមដែលគេខំប្រឹងជួយគេខំប្រឹងសម្ងប់ម្រងអីចឹងទៅយើងអត់ល្មមព្រមជាពិសេសអត់ប្រល្មមព្រមនឹងខ្លួនឯងថាខ្លួនឯងត្រូវខ្វះខាតអីបំពេញអីគឺថាខ្លួនឯងជាអ្នកមានសមត្ថភាពបំពេញដល់ខ្លួនឯងចឹងយើងចេះសុខចេះព្រមជាមួយនៅអ្វីដែលខ្លួនឯងមានរឿងបានជាសេដ្ឋីព្រោះកណ្ដុរងប់មានសេដ្ឋីមួយរូបគាត់បានដើរទៅតាមផ្លូវកណ្ដុរដើរតាមផ្លូវទៅឃើញកណ្ដុរស្លាប់ហើយគាត់បាននិយាយថាបើបរោះណាបានរើសកណ្ដុរស្លាប់នេះនឹងបានទៅជាសេដ្ឋីណាអញ្ចឹងបរោះម្នាក់កំសត់ហ្នឹងគាត់ដើរទៅចិត្តសេដ្ឋីឬសំឡេងលោកសេដ្ឋីហ្នឹងក៏រើសកណ្ដុរស្លាប់ហ្នឹងទៅហើយនឹកឃើញថាលោកសេដ្ឋីនិយាយបែបនេះប្រហែលជាមានប្រយោជន៍ហ៎អញ្ចឹងគាត់បានរើសនៅកណ្ដុរស្លាប់ហ្នឹងទៅហើយទៅដោះផ្សារស្រាប់តែចំអ្នករកតិចសាច់អីឲ្យឆ្មាស៊ីក៏សុំទិញពីបរោះដែលរើសកណ្ដុរស្លាប់ហ្នឹងទៅអញ្ចឹងក៏បានទិញពីបរោះហ្នឹងទៅហើយក៏បានឲ្យលុយហើយបរោះបានលុយអំពីការលក់កណ្ដុរក៏ទៅទិញទឹកអំពៅទិញទឹកអំពៅបានហើយក៏គាត់ទទួលទានខ្លួនឯងខ្លះនៅសល់ខ្លះដើរទៅបណ្ដាទៅក៏ឲ្យបើហ្នឹងទៅជូនដល់អ្នកក្រងផ្កាហ្នឹងទទួលទានដែរអញ្ចឹងពួកអ្នកក្រងផ្កាហ្នឹងបានទឹកអំពៅហូបហើយក៏បានឲ្យផ្កាមកបាច់ដល់បរោះហ្នឹងបរោះហ្នឹងក៏បានយកផ្កាហ្នឹងទៅក៏លក់ផ្កាហ្នឹងបានកម្រៃហើយក៏ទៅទិញភាជន៍សម្រាប់ដាក់ទឹកហើយដាក់តាមផ្លូវឲ្យដល់ពួកអ្នករែកស្មៅណាណាអញ្ចឹងក៏ពួកអ្នករែកស្មៅហ្នឹងបានទទួលទានទឹករបស់បរោះហ្នឹងហើយក៏ស្និទ្ធស្នាលរាប់អានគេធ្វើជាមិត្តសម្លាញ់អញ្ចឹងក៏និយាយពាក្យថាសម្លាញ់គ្នាមិនដឹងបានអីជួយឯងទេនឹងព្រោះសម្លាញ់អីចិត្តល្អណាណាដឹងគុណណាដោយសារបានទឹកទទួលទៀននោះណាអញ្ចឹងក៏បរោះនឹងធ្វើអីទេចាំថ្ងៃណាមួយចាំជួយខ្ញុំក៏បានដែរណានៅពេលនោះស្រាប់តែឮគេមកប្រាប់ថាថ្ងៃស្អែកហ្នឹងនឹងមាននៅពួកឈ្មួញទេ500មកហើយណាអញ្ចឹងក៏បរោះនឹងឮប៉ុណ្ណឹងក៏ទៅបានជួបជាមួយអ្នករែកស្មៅថាថ្ងៃស្អែកពួកឈ្មួញទេ500មកហើយអញ្ចឹងខ្ញុំសុំស្មៅម្នាក់មកបាច់ម្នាក់មកបាច់មកអញ្ចឹងពួកបានជូនស្មៅម្នាក់មកបាច់ឲ្យកោនៅមុខផ្ទះបរោះហ្នឹង
hay nơi khôn về nó phụ nẹt chùa nâng bàn mọc đò có mà rồi tình smile tình ấy chẳng tới có quạt lụa đó nâng hay bàn prạ bàn ấy chẳng chẳng có quạt bàn ngày mỗi đào từ cái lại xiên sắp được khơi đam chưa mà đam thông đùa nơi mộ xiên đó có bàn xù kê thà đam chưa nó vô từ nát thế ở đây chẳng hiếm xong bán nó bán vô tới cái dốc chứ chẳng bỏ rồi nắng có bàn lùi vì lụa smile nó từ tinh tận vào tinh ấy ôi buộc mình để buộc cái lại buộc mình lấy nó nâng hộp từ tua tiền đây chẳng tới hai cái bàn ôi buộc mình nó chỉ chun chưa cặp chưa nâng chun cho mà đạp tè có nơi mộc tè nâng hai bên nó phụ nè smile chân nắng có bàn một tinh nâng bỏ rồi nâng dọc ở đây tinh đó tinh đó có bàn lùi nó chạy thật cao là ngân chân là chi và cầm một quạt chạy thật cao là ngân là ấy có quạt bàn lùi tầm nâng kì mà bạp tiết đó thà nó miền tục thông mục mà chọt nơi của phòng nâng thông mà chứ có quạt bàn lùi phần nâng ạ có bàn tờ chua nơi nè rật tê chua bò rò vai ấy chân tờ ở kì phùm vây cái hạp nặng ở chun tờ cái lại của phòng tật hãy có quạt bàn tờ này dây cho chai cho mùi nẹ dìm nâng hay ao yên chiên một vùng à tầm ninh tầng ốc nơi lừa tụng đi ai lụa tầng nào thì nâng chạm bay thằng ngay xong lụa chẳng có nẹ diêm nâng phòm hay quạt nâng có ai kì băng vang nôn ai miền nẹ diêm ấy chẳng tới là chỉ bỏ hồ và chỉ chung muôn thống rồi ná chẳng phụ nẹ chung muôn này mà rồi nẹ bàn lư thả tầm ninh mà đo gặp bông hấy có nòm khả nè màu nòm khả nè màu có xua nẹ diêm nó thả ớt đấy ớt ai lụa bán đi tầm ninh nâng phòm miền chung muôn thống nàng quạt nở nọ quạt mày ở hai nè chẳng có phụ nè à, mùi mà rồi nè nâng cái tham máu nằm bay tinh tầm linh nâng chẳng bọt bán nâng thơm mấy có bán từ chuộp nè bà rọt nâng đọc về chuộp nè bà rọt nâng hay cho cha cái này tới thái mình chẳng có nhầm chun lộn nè chun lộn mà nè mùi quan cả hạp nạ nè chẳng mùi rồi nè bị bán mà sàn cả hạp nạ bà thái hay ôi mình chạp hiệu phun nâng mình nè mùi quan điện chẳng bị bán pi sàn cao hơn trọp xâm hạt phở hãy quạt nâng thưa nơi tầm linh bọn tầng ọt nâng kia rộng bọc quạt đầy mà đòn nâng quạt kia bọn chẳng quạt bàn trọc xâm bạch nâng pi xanh cả hạp bản ạ mình thò mà đá nè bọn chẳng quạt tầng lọp tới nâng cố bởi đến là xây vinh đó bê tầng lọp tới còn nâng khơi thà bàn prạ cho ra bần đấy đòi xa tại bịa xâm đây là bọn lục sử thầy chẳng quạt bàn prạ bần nâng đòi xa lục sử thầy chẳng nâng khơi cuốn bầm nai cho lục sử thầy đây là dây bịa bần nâng có bàn dọc prạ nâng ấy mùi xanh cả hạp bản ạ tới chun lục sĩ thầy nè tục luôn ấy vẽ cả đá một sai anh ta chẳng có do tới chun lục sĩ thầy hay lục sĩ thầy ban xu thấy nãy thưa mấy ban bạn đang chờ mấy thà thế nhóm lại đào xa đập bị sân đây là bỏ lục nằng đại thàn đại na kia được sân đó sập nắng ban tới sĩ thầy nhóm của ban rước tới hay quạt điệp rọp hồ hai mươi ca để quạt thưa ca lụ đầu tranh phi tầm nã ca môi tầm nã ca môi rọp hôn hay quạt bạp thà ta đã dạy về buôn khai để nhóm bàn trọp rồi hôn đọp bi sàn cả hạp nạ nàng chắc nhóm xong chun lục sĩ thầy mùi sàn cả hạp nạ làm bây giờ cả đằng côn chân lục sĩ thầy nâng thả nặc khôi nọ cha na chân cậu bàn thật sao hãy cậu bàn bạp thà lớp nhóm mình vô thà bạ nâng cười thà nhóm mình vô lớp nhóm miên là côn của màu mùi chân xong chun đò bà rò hay chân cậu bàn riêp ca ở đò bà rò nâng tờ hay mà rằng nó có ban riệp ca cho mấy con lục sư thầy đang tới nâng hay cả để ruột nơi mình dù một mát lục sư thầy có ban phương mẹ nạ ca tới hay bỏ rõ nè để ban con lục sư thầy nó ban khai tới chỉ sư thầy tại mà đòn nếu cứ chân thì dây em bị gương ra để dương từng ọc nia tay tại ban đăng thì ta nè là chân bằng riêng con nó khai tới trên nẹ miền để có thể chân thừa trên nẹ miền này nó cứ tham mên chập thừa chỉ vào cam pleem mà được gọi thừa ấy pleem miên tại mà đong thế cứ miên bị trọc rồi bắt bị tịch tịch nâng tới rồi hốt đó tràn đời chia bỏ rõ đại rư nơi cần đo sập nâng vô từ lụa bị tịch tới rồi hốt đó bàn tràn chẳng dễ chẳng dễ bị ta nhẹ đại miên trọc rồi bắt bị tịch nâng mà miên cầm đất che tay bật đất nâng ai rộng si miên bán được gọi tha riêng sọc xa mình thay mà bị chỉ vào cam nâng cứ tha nâng bàn ca hơn tới đôi chìa bỏ rõ nặng này đó là miền ca tầm nhạc tầm tông lọ miền ca rộ xì và xài ít nha chả anh chẳng tới quạt miền nơi vô hà sạp bởi của ca rộ xì đồng bọc quạt ở ca chiều liếc nâng trọc xâm bạc mình tích mến tại chân này ỏi khai tới chìa nhạc miền trọc xâm bạc mến đôi chìa rừng bỏ rõ
នឹងឯដែលគាត់រើសកណោស្លាប់ពីដោយសារលឺតែពាក្យសម្ដីរបស់លោកសេដ្ឋីដូច្នេះយើងអាចដឹងបាននៅក្នុងបច្ចុប្បន្នកាលនេះនឹងសូមបងប្អូនក៏ដូចជាអ្នកដែលប្រឹងប្រែងរកទ្រព្យសម្បត្តិហ្នឹងបើអាចឆ្នៃបានដូចជាបរិះហ្នឹងគឺតែល្អតែម្ដងហើយមួយទៀតដែលយើងគួរកត់សម្គាល់ដែរថាបានអាចទៅជាអ្នកមានទ្រព្យសម្បត្តិហើយគឺមិនភ្លេចគុណណាជាពិសេសគឺលោកសេដ្ឋីបានផ្ដល់ពាក្យល្អល្អរឿងដំរីនិងមេចាបក្នុងការកន្លងទៅហើយមានដំរីមួយមៀតធំបានដើរទៅកាន់ព្រៃរបស់ម្នាក់ឯងនៅក្នុងព្រៃរបស់នោះចាបកំពុងតែឃុំក្រងកូននៅនឹងស្មៅដំរីក៏បានដើរទៅហើយចាបបានអង្វរថាអើលោកធំសុំលោកធំកុំមកជន់នៅទីនេះអីប្រយ័ត្នជន់កូនខ្ញុំពេលនោះដំរីមិនបានស្ដាប់ពាក្យអង្វរករបស់ចាបទេក៏បានពោលថាឯងទូចអញ្ចឹងចេះមកពោលត្រួតត្រាអីយើងឯងសម្បើមណាស់យើងនឹងជន់សម្លាប់ពួកឯងអស់បើទោះបីជាពួកឯងមានគ្នាទៅដល់10000នាក់ក៏ដោយក៏យើងនឹងសម្លាប់ឲ្យតតទៅអស់ពេលនោះដំរីក៏បានជន់នៅកូនចាបនោះស្លាប់អស់ទៅមេចាបក៏បានហើរទៅលើមេឈើកើតទុកយ៉ាងខ្លាំងបានពោលថាឯងហ៊ានមើលងាយយើងដល់ម្លឹងផងឯងមិនបានដឹងនៅប្រាជ្ញារបស់យើងទេយើងនឹងសម្លាប់ឯងឲ្យតតទៅបានពេលដែលចាបបានពោលដូច្នោះក៏បានទៅពឹងពាក់នៅសត្វក្អែកឲ្យជួយហើយក៏ពួកក្អែកព្រមជួយហើយឲ្យទៅចឹកភ្នែកដំរីនោះបន្ទាប់មកក៏ទៅពឹងឲ្យសត្វរុយពងដាក់ភ្នែកដំរីនោះទៀតរុយក៏ព្រមជួយចាបនោះហើយក៏ទៅពងដាក់ភ្នែកដំរីកើតជាសត្វដង្កូវរុកភ្នែកដំរីនោះខ្វាក់ទៅតបមកដំរីក៏បានដើរពីមពើមពីមពើមចាបក៏បានឃើញហើយពោលថាអើដំរីមៀតធំល្អពេកតែទាស់តែភ្នែកខ្វាក់អ្នកស្គាល់យើងទេយើងគឺជាមេចាបដែលបានសងសឹកជាមួយអ្នកពេលនោះដំរីក៏បានខឹងយ៉ាងខ្លាំងក្តៅក្រហាយណាស់ប៉ុន្តែมันអាចធ្វើអ្វីបានចាបក៏បានគិតថាយើងនឹងសម្លាប់ដំរីនេះឲ្យតតែបានក៏បានទៅពឹងពាក់កង្កែបកង្កែបក៏បានជួយឲ្យកង្កែបនឹងទៅយំនៅលើកំពូលភ្នំដំរីនោះឮសូរសំឡេងកង្កែបយំនៅលើកំពូលភ្នំស្រែកទឹកខ្លាំងផងក៏នឹកឃើញថាទីនោះប្រហែលជាមានត្រពាំងហើយក៏បានដើរដាច់សេកហ្នឹងគឺថាជាអ្នកដឹងគុណចំពោះមេសេកហ្នឹងគឺថាដឹងគុណឪពុកម្ដាយបើយើងនិយាយជាសាមនុស្សអញ្ចឹងស្ដេចសេកនៃព្រំពោធិសត្វនេះឯងគឺថាតែងតែពាំស្រូវផងហើយខ្វានឹងជើងហើយយកទៅដើម្បីចិញ្ចឹមឪពុកម្ដាយដល់ស្អីវាព្រោះឪពុកម្ដាយហ្នឹងចាស់អញ្ចឹងទៅអស់មានភារៈអីដើម្បីគ្រប់គ្រងវងសេកទាំងឡាយគឺភារកិច្ចត្រូវគ្រប់គ្រងសេកហ្នឹងគឺនៅលើសេកបរមពុរិស័ទហ្នឹងឯងជាអ្នកគ្រប់គ្រងវងសេកអញ្ចឹងក៏ពួកសេកទាំងឡាយហ្នឹងនាំគ្នាដើររកស៊ីហោះហើរតាមហ្នឹងទៅរកស៊ីតាមព្រៃភ្នំប្រទេសនៅពីនហ្នឹងគឺថានាំគ្នាស៊ីស្រូវជាសពសុខអញ្ចឹងទៅប៉ុន្តែដល់ពេលយូរទៅគឺថានឿយណាយក្នុងស្រូវហ្នឹងក៏សេកមួយថាលើយើងគួរនាំគ្នាទៅរកនៅស្រូវឯណាដែលឆ្ងាញ់អញ្ចឹងព្រះបរមពុទ្ធសាសន៍នេះឯងក៏ឲ្យសេកនោះឯងទៅស៊ើបមើលទៅស៊ើបមើលនៅដែនមគ្គធៈហ្នឹងគឺថាស្រូវឆ្ងាញ់ហើយប្រាប់សេកបរមពុទ្ធសាសន៍ហ្នឹងហើយក៏នាំវងសេកទាំងឡាយហ្នឹងនាំគ្នាទៅក៏នាំគ្នាស៊ីស្រូវហ្នឹងអញ្ចឹងទៅឆ្ងាញ់ប៉ុន្តែនិយាយអំពីអ្នកយាមស្រែហ្នឹងគឺជាអ្នកបំរើរបស់លោកសេដ្ឋីហ្នឹងដល់អញ្ចឹងក៏ការបំរើហ្នឹងបើធ្វើស្រូវល្អអីចឹងទៅគេអត់កាត់ប្រាក់ខែកាក់ថ្ងៃទេប៉ុន្តែបើថាយាមស្រូវមិនល្អគឺគេកាត់ប្រាក់ខែប្រាក់ថ្ងៃអីចឹងទៅអញ្ចឹងក៏នាំគ្នាប្រឹងរសាស្រូវហ្នឹងដល់ពេលសេកទៅទាំងវងហ្នឹងគឺសេកបរមពុរិស័ទហ្នឹងគឺថាចឹកស្រូវហ្នឹងគឺស៊ីខ្លួនឯងហើយពំទៀតហើយនឹងជញ្ជូនទៅដល់ជើងទៀតអញ្ចឹងទៅអ្នកយាមស្រែហ្នឹងក៏ទៅនាំគ្នាទៅប្រាប់ដល់នឹងសិទ្ធិហ្នឹងថាខ្ញុំហ្នឹងធ្វើស្រែហ្នឹងល្អប៉ុន្តែមានវងសេកជាច្រើនប៉ុន្តែស្ដាច់សេកមួយដូចជាមើលទៅស្អាតល្អនឹងប៉ុន្តែមិនដឹងធ្វើម៉េចទេព្រោះដេញអត់ឈ្នះដល់អញ្ចឹងក៏សិទ្ធិហ្នឹងប្រាប់ថាឡើងចេះអ្នកឯងនាំគ្នាដាក់អន្ទាក់ឲ្យបានធ្វើម៉េចចាប់ស្ដាច់សេកហ្នឹងឲ្យបានអញ្ចឹងក៏នាំគ្នាទៅត្រឡប់ទៅវិញហើយក៏នាំគ្នាដាក់អន្ទាក់រៀនតាក់ទៅនៅក្នុងពេលព្រឹកព្រហៀមហ្នឹងសេកហ្នឹងនាំមកគ្នាទាំងវងហើយនៅពេលនោះក៏បានចុះមកជាប់អន្ទាក់របស់អ្នកយាមស្រែហ្នឹងទៅហើយអ្នកយាមស្រែហ្នឹងក៏ចូលមកហើយនិយាយសេកបរមពុរិស័ទហ្នឹងគឺថាអត់មានធ្វើអាការៈអីឲ្យ
ឲ្យផ្អល់ដល់វងសេកទេនឹងគឺដើម្បីឲ្យសេកទាំងឡាយហ្នឹងស៊ីស្រូវឲ្យឆ្អែតអស់ហើយបានតែផ្ទះស្លាប់ធ្វើដូចជាមានអសន្នថាខ្លួនជាប់អន្ទាក់ហើយអញ្ចឹងពួកសេកទាំងអស់ហ្នឹងក៏នាំគ្នាហើរទៅចោលបរមពុរស័ព្ទទៅអញ្ចឹងក៏នឹកឃើញថាអូអញមានកម្មអីបានជាត្រូវជាប់ចំណងអញ្ចឹងឥឡូវពួកសេកទាំងអស់ហ្នឹងបានឆ្អែតហើយណាអញ្ចឹងទៅនៅពេលនោះនឹងអ្នកយាមស្រែហ្នឹងក៏បានមកចាប់សេកហ្នឹងយកទៅឲ្យដល់សិទ្ធិទៅហើយដល់សិទ្ធិហ្នឹងក៏បានលើកឡើងថាឆ្ងល់ណាស់ហេតុអីបានជាសេកឯងនឹងមកចងពៀអីជាមួយយើងនឹងគឺថាស្រូវហ្នឹងនឹងពំហើយស៊ីខ្លួនឯងឲ្យមិនឆ្អែតឲ្យពំទៀតហើយមានចរុកទៅដាក់ឯណាណាអញ្ចឹងណាសិទ្ធិហ្នឹងបានទួសីសីក៏បាននិយាយជាភាសាមនុស្សថាបបិទ្ធលោកខ្ញុំនឹងមិនមានចរុកមិនមានអីណាទេតែខ្ញុំពំស្រូវទីគឺថាទី1គឺដោះបំណុលចាស់ហើយទី2បោះបំណុលថ្មី3គឺកប់នៅលើចុងរកាហ្នឹងហើយលើកមកបញ្ហាទាំងអស់ហ្នឹងដល់ពេលនោះសិទ្ធិថារេអត់យល់ឥឡូវចូលសេកឯងជួយបញ្យលបន្តិចមើលថាជួយបញ្យលបន្តិចមើលតើតើយកដោះបំណុលចាស់ហើយបោះបំណុលថ្មីកប់នៅក្នុងដើមរកាហ្នឹងយ៉ាងម៉េចអញ្ចឹងក៏សេកនឹងថាឥឡូវចាំស្ដាប់ខ្ញុំខ្ញុំនឹងបញ្យលថាទី1ដោះបំណុលណាយកទៅដោះបំណុលថ្មីហ្នឹងមានន័យថាចិញ្ចឹមកូនចិញ្ចឹមណាប្រពន្ធដែលកូនហ្នឹងគឺថាមិនទាន់មានស្លាប់មានអីហ្នឹងគឺនៅទូចទូចហ្នឹងគឺយកទៅចិញ្ចឹមហើយទី2នោះគឺថាយកទៅចិញ្ចឹមដោះបំណុលចាស់ហ្នឹងគឺចិញ្ចឹមឪពុកម្ដាយដែលចាស់នឹងគឺថាវ័យជរាអញ្ចឹងណាអញ្ចឹងហៅអត់រួចទេអញ្ចឹងគឺចិញ្ចឹមពុកម្ដាយហើយយកទៅកប់នៅក្នុងដើមរកាហ្នឹងយ៉ាងម៉េចគឺយកទៅដើម្បីចិញ្ចឹមដល់សេកចាស់ចាស់ដែលអត់មានទីពឹងអត់មានអីហ្នឹងគឺថាយកទៅចិញ្ចឹមហ្នឹងហើយដើម្បីធ្វើនៅសេចក្តីល្អហ្នឹងបានចំណាយបន់មកខ្ញុំខ្ញុំមានតែប៉ុណ្្នឹងទេជាពាក្យប៉ិតតាមពេលនោះសេដ្ឋីថាអូអញ្ចឹងល្អណាស់ណាឥឡូវហ្នឹងយើងត្រេកអរឥឡូវអត់អីទេវងសេកទាំងឡាយដែលមកស៊ីហើយយើងឲ្យអភ័យអញ្ចឹងនាំគ្នាមកចុះយើងឲ្យស្រូវហ្នឹងគឺថានឹងបើនិយាយ8កិរិស័កហ្នឹងហើយអញ្ចឹងបានប្រគល់ឲ្យសេកហ្នឹងមកស៊ីតាមសរីចុះអញ្ចឹងក៏សេកហ្នឹងបានឲ្យអាវាតបានឲ្យទូមានដល់ល្អរឿងនេះក៏ចប់ត្រឹមហ្នឹងទៅអាត្មាភាពចង់លើកយកមកថាសេកបរមពុទ្ធិស័កហ្នឹងគឺជាអ្នកដឹងគុណមានភាពកតញ្ញូការដឹងគុណជាមួយលោកពុកម្ដាយហ្នឹងទោះបីជាសេកជាកំណើតសេកក៏ដោយក៏នៅតែចាំពុកម្ដាយចាំចាស់ចាស់ហើយធ្វើសក្តិល្អឲ្យខ្លួនឯងទៀតមិនត្រឹមប៉ុណ្្នឹងនេះបានអានិសង្សមកវិញគឺថាសិទ្ធិហ្នឹងបានបកុលស្រែបកុលអីហ្នឹងដើម្បីឲ្យពួកសេកហ្នឹងមកស៊ីទៅសេរីទៀតអញ្ចឹងដល់អ្នកណាបើចង់បាននៅសក្តិសុខសក្តិចម្រើនគាត់បីទំនុកបំរុងមេដាបេដាចាំចាស់ប្រតិជាហ្នឹងគឺបានបុណ្យកុសលច្រើនហើយបានសុខបានចម្រើនបានអានិសង្សដូចជាស្ដេចសេកយ៉ាងឯងក៏សូមអនុមោទនា